លូវបេតុងចំនួន8ខ្សែជាសមិទ្ធផលថ្មីទៀតនៅក្នុងស្រុកស្រីសន្ធរនឹងលេចចេញជារូបរាងនាពេលខាងមុខនេះ KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជានាព្រឹកថ្ងៃទី10ខែឧសភាឆ្នាំ2024ផ្លូវបេតុងចំនួន8ខ្សែក្នុងស្រុកស្រីសន្ធរត្រូវបានដាក់ឲ្យដេញថ្លៃនៅសាលាស្រុកស្រីសន្ធរអញ្ជើញជាអធិបតីក្នុងពិធីនេះដោយលោកលីម៉ាច់ជានាយករងរដ្ឋបាលសាលាខេត្តកំពង់ចាមតំណាងដល់ខ្ពង់ខ្ពស់ឯកឧត្តមអ៊ុនចន្ទាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមនិងលោកស៊ឹមគួងអភិបាលនៃគណៈអភិបាលស្រុកស្រីសន្ធរព្រមទាំងក្រុមហ៊ុនដេញថ្លៃជាច្រើននាក់លោកស៊ឹមគួងអភិបាលស្រុកស្រីសន្ធរបានឲ្យដឹងថាគម្រោងផ្លូវបេតុងចំនួន8ខុំនេះមានទឹកប្រាក់ប្រមាណ71,900លានរៀលត្រូវបានដាក់ឲ្យដេញថ្លៃនៅសាលាស្រុកស្រីសន្ធរនៅថ្ងៃនេះមានឃុំជីបាលឃុំកោះសណ្ដែកឃុំមានជ័យឃុំផ្ទះកណ្ដាលឃុំព្រែកដំបូកឃុំព្រៃរំដេងឃុំឫស្សីស្រុកនិងឃុំស្វាយពោលោកលីមិនបានមានប្រសាសន៍ថាក្រុមហ៊ុនមួយចំនួនមិនមានបំណងមកប្រកួតប្រជែងក្នុងការដេញថ្លៃគម្រោងសាងសង់នោះទេក្នុងការដេញថ្លៃហេតុដូច្នេះគណៈកម្មការលទ្ធកម្មត្រូវត្រួតពិនិត្យឲ្យបានត្រឹមត្រូវបញ្ជាក់ថាក្រុមហ៊ុនទាំងនេះមានឯកសារគ្រប់គ្រាន់ទៅតាមនីតិវិធីហើយទើបអនុញ្ញាតឲ្យចូលរួមដេញថ្លៃក្នុងការប្រកួតប្រជែងមានមួយឃុំជីបាលផ្លូវបេតុងប្រវែង560ម៉ែត្រតម្លៃដាក់ឲ្យដេញថ្លៃជាង265លានរៀលមានក្រុមហ៊ុនចំនួន3ចូលរួមប្រកួតប្រជែងបានលើកក្រុមហ៊ុនម៉ៅមួយហេងតម្លៃជាង89លានរៀលពីឃុំកោះសណ្ដែកផ្លូវបេតុងប្រវែង380ម៉ែត្រតម្លៃដាក់ដេញថ្លៃជាង207លានរៀលមានក្រុមហ៊ុន9ចូលរួមប្រកួតប្រជែងបានលើក្រុមហ៊ុនម៉ាន់មេងហេងក្នុងតម្លៃជាង61លានរៀល3ឃុំមានជ័យផ្លូវបេតុងប្រវែង400ម៉ែត្រតម្លៃដាក់ដេញថ្លៃជាង217លានរៀលមានក្រុមហ៊ុន9ចូលរួមប្រកួតប្រជែងបានលើក្រុមហ៊ុនយេនស៊ីនួនក្នុងតម្លៃ72លានរៀល4ឃុំផ្ទះកណ្ដាលផ្លូវបេតុងប្រវែង400ម៉ែត្រតម្លៃដាក់ដេញថ្លៃជាង207លានរៀលមានក្រុមហ៊ុនចំនួន5ចូលរួមប្រកួតប្រជែងបានលើក្រុមហ៊ុនកៅបុណៈតម្លៃ98លានរៀល5ឃុំព្រែកដំបូកផ្លូវបេតុងប្រវែង400ម៉ែត្រតម្លៃដាក់ដេញថ្លៃជាង227លានរៀលមានក្រុមហ៊ុន9ចូលរួមបានទៅលើក្រុមហ៊ុនកេតសុគៀងតម្លៃ87លានរៀល6ឃុំព្រៃរំដេងផ្លូវបេតុងប្រវែង450ម៉ែត្រតម្លៃដាក់ដេញថ្លៃជាង255លានរៀលមានក្រុមហ៊ុន7ចូលរួមបានលើក្រុមហ៊ុនចេងពៅតម្លៃជាង68លានរៀល7ឃុំឫស្សីស្រុកផ្លូវបេតុងប្រវែង400ម៉ែត្រតម្លៃដាក់ដេញថ្លៃជាង215លានរៀលមានក្រុមហ៊ុន9ចូលរួមបានលើក្រុមហ៊ុនស្រុងសឿនតម្លៃជាង83លានរៀល8ឃុំស្វាយពោផ្លូវបេតុងប្រវែង550ម៉ែត្រតម្លៃដាក់ដេញថ្លៃជាង252លានរៀលមានក្រុមហ៊ុន9បានទៅលើក្រុមហ៊ុនយេនស៊ីនួនតម្លៃជាង79លានរៀលម្ចាស់ក្រុមហ៊ុនម្នាក់ដែលបានចូលរួមក្នុងការដេញថ្លៃគម្រោងសាងសង់ផ្លូវសុំមិនបញ្ចេញឈ្មោះបានប្រាប់អ្នកសារព័ត៌មានឲ្យដឹងថាការដេញថ្លៃថ្ងៃនេះដែលធ្វើឲ្យឃុំនីមួយៗចំណេញថវិកាអាចអភិវឌ្ឍផ្លូវក្នុងឃុំបន្តទៀតចំពោះការដេញថ្លៃនេះពុំមានលក្ខណៈណាមួយដែលខុសនីតិវិធីនោះទេគ្រាន់តែមានលក្ខណៈរញ៉េរញ៉ៃបន្តិចព្រោះថាគម្រោងដាក់ឲ្យដេញថ្លៃច្រើនហេតុនេះម្ចាស់ក្រុមហ៊ុនចូលរួមច្រើនម្យ៉ាងវិញទៀតទីកន្លែងដេញថ្លៃមានរៀងតូចចង្អៀតផងប៉ុន្តែជាលទ្ធផលយើងអាចទទួលយកបាន The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ